យ៉ាយ៉ាអាយយ៉ាយ៉ាអាយនាងបងថ្ងៃនេះដើរមើលស្រែទេនេះអូអាយដល់នេះក្នុងក្រោយនេះអាយដល់ណានេះ នេះអឺគេធ្វើលឹមលើមលឹមលើមនេះនេះយើយូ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 កាយូយូយូកាយយូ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 អូមកខំទូរស័ព្ទនេះនិយាយពីថាអូកាយដល់ក អឺលើកទី2ហើយនេះមិនហើយបែកគ្នារយៈពេលប្រហែលដូចជាមួយខែកន្លះឥឡូវនេះបានមកជួបវិញដោយសារការដើរមើលស្រែយោមកគេធ្វើយោគេកាចគេយោ ណាសុំប៉ះតិចមកបែកគ្នាយូរហើយ fan ចាំលកណូណាយូអើយ អត់ឲ្យប៉ះទេកាយលកមខាងខ្ញុំនឹងឈាមដៃដល់ដើរមកពិបាកនេះពិបាកនេះមិញដេញដូចស្អីចឹងឯងស្មានតែពោះសាំងដល់ពេលមកសង្សារចាស់សោះ ស្អីឆ្នះសោះគេធ្វើអាយ៉ូជារឹកគេយោយោ និយាយពីជ្រឹកវិញបាច់ទេអ្នកនរណាខានជួបគ្នារយៈពេលមួយខែកន្លះជាងឥឡូវបានមកជួបវិញហើយហើយ fan ចាំមើលច្រើនមែនទែននេះហើយមើលបន្តិចនេះអៃដល់អៃដល់អើយណាមើលមុខឲ្យចំអូខាន់មនុស្សឡែធ្វើអីបន្តិចបានដាក់ញ៉ាំងដាក់ញ៉ាំងណាអីមុខគេអើយយោយោគេហៅវឿតគេធ្វើ អឺខំត្រូវដៃនេះនេះដាក់លើចង់ចេញឈាមដាក់ឡើងចេញឈាមនេះដល់កហើយត្រឹមបានដាក់មកមិនស្នឹបជើងឡើយមើលមុខគេយើអឺដើរមកជួបអាមនុស្សស្មានសោះយើគេធ្វើអីកាច់កគេងាកកទៅណាមើលមុខគេចំអូខំអ្នកមើលឡើយអូ យោអូគេគុនគ្រូគេមិនអើតែឆ្នះផ្លេចហ៎បែកគ្នាប្រហែលដូចជារយៈពេលមួយខែជាងដល់ពេលមកវិញនេះនេះឆ្នះនៅដែរទេដូចជារៀងស្វែលជាងមុនបន្តិចរៀងរូបរាងអីដូចជារៀងស្វែលជាងយោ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 គេធ្វើយោអូឆាត់អ៊ុយអ៊ុយចប់ដៃយូយយូយអីគេហត់អីហត់អីអាម៉េចហត់ហើយផ្លេចមុខអីអា ហត់ហើយមែនទេហត់ហើយអានេះមិនភ្លេចមុខខ្ញុំហ៎ភ្លេចមុខខ្ញុំហ៎បានក៏ដេញខំខ្ញុំឡើយមិនមើលមុខមើលអីទេមើលមុខឲ្យច្បាស់មើលអូអូហត់ហើយអ្នកនរនេះលេងថ្ងៃនេះដើរមើលស្រែនេះស្រូវជាការពួកខ្ញុំពេលដើរមើលមកប្រវាក់ស្រីឆ្នះវាកាត់ស្រែដេញមកនិយាយថាអូកាយដល់ក៏ឥឡូវហត់ហើយនេះអូ មិនដេញឲ្យហត់ហ៎និយាយថាកាចនោះទៅកាចដែរឡើយនេះនេះមើលមុខគេអីលើ fan នៅនោះចាំច្រើនណាស់វើយអូមិននឹកស្មានថ្ងៃនេះយើងដើរមកជួបគ្នាទេទេគេធ្វើយោយោយោគុណគ្រូដាក់យោណាមើលមុខគេចំអូមនុស្សឡែធ្វើអីបន្តិចបានដាក់ញ៉ាំងដាក់ញ៉ាំងណាអីមុខគេអើយយោយោគេហៅវឿតគេធ្វើអឺខំត្រូវដៃនេះនេះដាក់លើចង់ចេញឈាមដាក់ឡើងចេញឈាមនេះដល់កហើយត្រឹមបានដាក់មកមិនស្នឹបជើងឡើយមើលមុខគេយើអឺដើរមកជួបអាមនុស្សស្មានសោះយើគេធ្វើអីកាច់កគេងាកកទៅណាមើលមុខគេចំអូខំអ្នកមើលឡើយអូយោអូគេគុនគ្រូគេមិនអើតែឆ្នះផ្លេចហ៎បែកគ្នាប្រហែលដូចជារយៈពេលមួយខែជាងដល់ពេលមកវិញនេះនេះឆ្នះនៅដែរទេដូចជារៀងស្វែលជាងមុនបន្តិចរៀងរូបរាងអីដូចជារៀងស្វែលជាង ថ្ងៃនេះខ្ញុំប្រូមេនឹងមកបង្ហាញពីប្រភេទពស់ស្កាចាស់ឲ្យបងប្អូនបានដឹងដោយសារតែមានបងប្អូនច្រើនមែនទែនគឺគាត់អត់ដែលស្គាល់ពស់ស្កាចាស់ទេដោយសារតើខាងខេត្តគាត់នៅខាងក្នុងគឺអត់មានពស់ស្កាចាស់ទេពស់ស្កាចាស់។ គឺមិនមែនមានតែមួយពឿនោះទេបងប្អូនមានរហូតដល់3ពឿហើយខ្ញុំនឹងប្រាប់ថាពឿណាដែលវាកាចហើយនឹងរហ័សរហួនជាងគេហើយនេះបងប្អូនពស់ស្កាចាស់គឺវាមានពឿដូចជាពឿកម្ៅដូចអាមួយនេះអញ្ចឹងគឺវាពឿបែបកម្ៅហើយបែបខ្មៅអញ្ចឹងបើនៅតាមដីដបូកដែលមានដីខ្មៅខ្មៅអីគឺសឹងថាបងប្អូនមើលមិនស្គាល់ហើយក៏មើលមិនឃើញវាដែរបើសិនជានៅកប់ស្លឹកវិញគឺកាន់តែពិបាកមើលខ្លាំងមែនទែនហើយបើសួរថាវាពើបែបនេះពឹសវាខ្លាំងអត់ពឹសវាមិនអត់ពឹសវាខ្លាំងដូចគ្នាបងប្អូនគ្រាន់តែថាមួយវារៀងបែបរៀងស្ពឹកហើយអាមួយទៀតគឺវាបែបលះលហួនហើយចុងក្រោយខ្ញុំនឹងប្រាប់បងប្អូនថាពើណាដែលវាលះលហួនជាងគេហើយនេះបងប្អូនអាចពិនិត្យមើលពើហើយនឹងមើលរូបរាងវាឲ្យច្បាស់បានដោយសារតែមានបងប្អូនច្រើនមែនទែនគឺអត់ទាន់ស្គាល់ពស់ស្កាចាស់ហើយនឹងយល់វាបានច្បាស់ទេដោយសារតែខាងខេត្តកើតគឺដូចខ្ញុំនិយាយចឹងគឺអត់សម្បូរទេខេត្តដែលសម្បូរគឺមានតែខេត្តបន្ទាយមានជ័យឬខេត្តបាត់ដំបងដែលនៅជិតព្រំដែនទេសម្បីតែអ្នកខេត្តបន្ទាយមានជ័យនៅខាងក្នុងបន្តិចក៏អត់សូវសម្បូរប្រហែលដែរតើតើអ្នកនៅខាងជាដែនបានសម្បូរខ្លាំងអាប្រភេទពស់មួយនេះដូចខាងខ្ញុំម្នេះគឺសម្បូរខ្លាំងមែនទែនហើយនេះបងប្អូនជាប្រភេទមួយប្រភេទទៀតគ្រាន់តែថាពើវាខុសគ្នាវាដូចគ្នាដែរតែពើវាខុសគ្នានេះបងប្អូនអាចមើលបានឃើញអត់គឺខ្ញុំអត់កុហកបងប្អូនទេគឺពើវាគឺមានរហូតដល់3ពើបើបងប្អូនអត់ស្គាល់អីអាចនឹងច្រឡំថាជាពស់ថ្លានពស់អីចឹងដូចវីដេអូមុនដែលខ្ញុំផុសក្នុង page បយមេអញ្ចឹងគឺមានបងប្អូនច្រើនក៏ច្រឡំថាពស់នឹងគឺជាកូនពស់ថ្លានអីអញ្ចឹងទៅតាមពិតអានឹងមិនមែនជាកូនពស់ថ្លានទេបងប្អូនគឺជាប្រភេទពស់ស្កាចាស់ហើយរូបរាងវាបងប្អូននេះវាស្តៀងដែរដោយសារបើថានេះអត់ស្គាល់គឺស្តៀងតែបើអ្នកស្គាល់ដូចខ្ញុំវិញគឺអត់វាអត់ដូចគ្នានឹងពស់ថ្លានទេដោយសារតែពស់ថ្លានកាឡាវាឡងហើយប្រភេទពស់ពួកនេះគឺកាឡាវាគឺវាក្រើមនេះហើយគឺវាក្រើមហើយខ្លួនវាគឺមានទំហំដូចជាដល់ទៅ3ទៅ4គីឡូដែរបងប្អូនមានអាធំខ្ញុំហ៊ាននិយាយហើយវាមិនមានដល់ទៅដូចពស់ថ្លាន6 7 8គីឡូអីទេហើយខ្លួនវាគឺអត់វែងទេអ្នកនេះគឺមានខ្លីទេប្រហែលជា5តឹកអីហ្នឹងទេហើយ4តឹកអីហ្នឹងទេចឹងបងប្អូនបើឃើញពស់ប្រភេទនេះអីកុំទៅចាប់លេងដូចជាឃើញបង content អីគាត់ធ្វើវីដេអូឃើញគាត់ចាប់ស្រួលស្រួលអីអ្នកនរគ្នាកុំឃើញពស់មួយប្រភេទនេះទៅចាប់តាមគិតអីអ្នកនរគ្នាខ្ញុំអត់ឲ្យបងប្អូនចាប់តាមគិតអីនោះទេដោយសារតើវាជាប្រភេទពស់ដែលមានគ្រោះថ្នាក់ខ្លាំងមែនទែនគឺវាជាប្រភេទពស់ដែលវាមានពឹសមិនមែនដូចជាពស់ថ្លានអត់ពឹសទេអានេះគឺពូជវាអំបូរវាមកពឹសណាក៏មានពឹសដូចគ្នាក៏ថាមួយគឺលះលហួនអាមួយគឺអសូរលះហើយពស់មួយប្រភេទនេះបងប្អូនបើថាឃើញវាហើយគឺកុំសូវនៅចិត្តវាអីប្រហែលជា1ម៉ែត្រពីគ្នាកុំឈោបែបហ្នឹងអីព្រោះអានេះគឺវាលោតចឹកបានអញ្ចឹងអានេះយើងត្រឡប់មកជាពើមកពើទៀតនេះឯងបងប្អូនពើដែលរហ័សរហួនហើយខ្លាំងជាងគេហើយកាចជាងគេបំផុតគឺពើសបែបលឿងមិញគឺពើសដែរតែបែកប្រផេះកម្ៅអានេះគឺសបែកលឿងបងប្អូនឃើញវាអត់នេះខ្ញុំដាក់ឲ្យកាមេរ៉ាបងប្អូនមើលច្បាស់ហើយពុះវាគឺបែបនេះហើយអានេះវានិយាយរួមទៅគឺកាចខ្លាំងមែនទែនខ្ញុំមកដើរ3ពើនឹងមកគឺខ្ញុំជួបអាពើនេះគឺកាចជាងគេបងអស់បងប្អូនអាចមើលបាននេះពើវាគឺបែកលឿងហើយរៀងសតែវាបែកលឿងតែបើពីពើមិញគឺវាកម្ៅខ្មៅអាមួយកម្ៅសអញ្ចឹងណាអ្នកពើវាខុសគ្នាមួយផ្លេតមួយផ្លេតអញ្ចឹងទេហើយមួយប្រភេទហ្នឹងឯងដែលកាចហើយនឹងរហ័សរហួនជាងគេបងប្អូនអញ្ចឹងអត់មានអីច្រើនទេមានតែប៉ុណ្្នឹងបងប្អូនយល់ថាវីដេអូនេះល្អកុំភ្លេចជួយចែករំលែកវីដេអូនេះឲ្យបងប្អូនយើងបានដឹងម្នាក់មួយផងនេះអ្នកនរគ្នាថ្ងៃនេះដើរមកជួប idol ហើយឥឡូវនេះគេកំពុងសម្ដែងធ្វើជាងឹបហើយខ្ញុំដើរមើលស្រែទេអ្នកនរគ្នានេះស្រែខាងក្រោយនេះដល់ពេលដើរមកប្រវាក់បដ ாய் ហើយអានេះគេចាប់ដើមសម្ដែងហើយចរិតអីគឺនៅដដែលទេដេញខំខ្ញុំដូចស្អីចឹងឯងមិញហើយវីដេអូខ្ញុំនឹងផុសនៅក្នុង page Prome KH អ្នកនរនេះចាំខ្ញុំមកតម្លាក់ link នៅខាងក្រោមអញ្ចឹងអ្នកនរនេះកុំភ្លេចចូលចុចទៅមើលម្នាក់មួយផងហើយអានេះនិយាយថាចរិតមិនបាច់និយាយទេនេះ idol ណាគេខ្លះដើរមកប្រវាក់មិញនិយាយថាដេញដូចស្អីចឹងឯងនេះខ្ញុំដើរមើលស្រែទេនឹកស្មានតែដើរមកជួបទេទេនេះអូមុខគេអានេះគេកំពុងធ្វើជាងឹបអ្នកនរនេះដោយសារយើងអត់ខ្លាចយើងចាប់ចេះចាប់ដើមសំដែងធ្វើជាងឹបបើថាមុនដំបូងមិញមិនបាច់និយាយទេគឺដេញខំយកគ្នាបដ ாய் យើងគេងឹបក្បាលមកតិចតិចហើយនេះម៉េចនេះបែកគ្នារយៈពេលមួយខែជាងឥឡូវដើរមកគឺពិបាកទៀតជាងវីដេអូមានប៉ុណ្្នឹងនេះចាំកុំភ្លេចចូលទៅមើលនៅក្នុង page Prome KH ផងចាំខ្ញុំតម្លាក់នៅក្រោម comment link ចឹងអ្នកនរនេះចូលទៅមើលម្នាក់មួយជួយ follow page ថ្មីខ្ញុំម្នាក់មួយផង bye bye.